ទូបីពិធីបុណ្យចូលឆ្នាំប្រពៃណីជាខ្មែរឆ្នាំកលឯកសារពុទ្ធសករាជ2563ដែលជាទូតគ្រប់វត្តអារាមបានបញ្ចប់ត្រឹមតែរយៈពេល3ថ្ងៃក៏ដោយប៉ុន្តែសម្រាប់បបាកានៅក្នុងខេត្តពោធិ៍សាត់ដែលមានព្រះអង្គបែបប្រភេទទៅទិសខាងលិចតែងតែបញ្ចប់ក្រោយគេជារៀងរាល់ឆ្នាំដើម្បីបំពេញតាមបំណងប្រជាពលរដ្ឋដែលនិយមចូលចិត្តទៅលេងនៅទីនោះជាស្ដែងឆ្នាំនេះវត្តបាកានបានធ្វើពិធីឆ្លងបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនៅថ្ងៃទី21ខែមេសាឆ្នាំ2019ដែលមានប្រជាពលរដ្ឋរាប់ម៉ឺននាក់មកពីគ្រប់ទិសទីទៅលេងកំសាន្តយ៉ាងសប្បាយរីករាយប្រជាពលរដ្ឋដែលនិយមទៅលេងវត្តបាកាននេះដោយសារវត្តនេះមានបារមីល្បីរន្ទឺតាំងពីដើមមកតាមរយៈព្រះអង្គបែបប្រភេទទៅទិសខាងលិចខុសប្លែកពីវត្តដទៃនិងប្រវត្តិដើមពុទ្ធសាសនាមួយដើមដែលដុះក្បែរព្រះវិហារនេះព្រះតេជគុណឡាយកនប្រជាអធិការវត្តមានសង្ឃដីកាថាជារៀងរាល់ឆ្នាំក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរគណៈពេលដែលវត្តអារាមនានាទូទាំងប្រទេសបញ្ចប់ត្រឹមតែរយៈពេល3ថ្ងៃគឺថ្ងៃទី14 15និង16ខែមេសានោះបងប្អូនប្រជាពលរដ្ឋស្រីប្រុសចាស់ក្មេងពិសេសបងប្អូនយុវវ័យតែងតែសម្រុកនាំគ្នាមកលេងកំសាន្តនៅវត្តបាកាននេះដូច្នេះហើយទៅព្រះតេជគុណអូបន្លាយដើម្បីបំពេញតាមបំណងរបស់ពួកគាត់ព្រះតេជគុណបានសហការជាមួយអាជ្ញាធរមូលដ្ឋាននិងកម្លាំងសមត្ថកិច្ចក្នុងការការពារសុខសន្តិភាពសណ្ដាប់ធ្នាប់សង្គមដើម្បីបង្កលក្ខណៈឲ្យបងប្អូនប្រជាពលរដ្ឋបានលេងសប្បាយរីករាយក្នុងឱកាសនោះក៏មានពិធីដង្គុណចំពោះប្រជាអធិការវត្តឡាយកនដែលព្រះអង្គបានបួសជាសង្ឃយូរឆ្នាំមកហើយបានបណ្ដុះភិក្ខុសាមណេររៀនធម៌វិន័យនិងបានដឹកនាំកសាងសមិទ្ធផលនានាក្នុងវត្តមានការរីកចម្រើនសពថ្ងៃនេះជាមួយគ្នានេះក៏បានរំលឹកដល់គុណម្ដាយដែលបានបង្កើតកូនឲ្យមានជីវិតនិងចិញ្ចឹមបីបាច់ថែរក្សារហូតដល់ធំពេញវ័យទោះបីឆ្លងកាត់ការលំបាកយ៉ាងណាក៏ដោយក៏ម្ដាយមិនត្អូញត្អែរឲ្យកូនដឹងនោះដែរការធ្វើពិធីរំលឹកគុណនេះដើម្បីជាការពញាក់ស្មារតីដល់ក្មេងៗចំនួនក្រោយឲ្យមានការយល់ដឹងអំពីគុណទោសការលំបាករបស់ពុកម្ដាយក្នុងការរកលុយចិញ្ចឹមកូននិងដើម្បីឲ្យពួកគាត់កាត់បន្ថយបាននូវភាពឆេវឆាវនិងអំពើអបាយមុខផ្សេងៗបន្ទាប់មកក៏មានពិធីស្រង់ទឹកព្រះនិងប្រោះព្រំសគុណវិរីដល់ព្រះសង្ឃនិងចាស់ចាស់ព្រមទាំងអ្នកចូលរួមទាំងអស់គ្នាផងដែរព្រះតេជគុណឡាយកនមានសង្ឃដីកាបញ្ជាក់ថាឆ្នាំនេះប្រជាពលរដ្ឋមកលេងនៅវត្តបាកានប្រមាណជាង 30,000 នាក់ហើយឆ្នាំក្រោយនឹងកាន់តែច្រើនថែមទៀតព្រោះព្រះអង្គកំពុងស្ដារស្ដឹងក្បែរវត្តនោះប្រវែង500ម៉ែត្រទទឹង80ម៉ែត្រដើម្បីយកកន្លែងប្រណាំងទូកនិងងូតទឹកលេងកំសាន្ត